សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានរៀបចំដំណើរកម្សាន្តរបស់ខ្ញុំទៅកាន់ប្រាសាទចំនួន3បើអ្នកទាំងអស់គ្នាចង់ដឹងថាប្រាសាទទាំង3នោះគឺខ្ញុំទៅកន្លែងណាខ្លះទៅតាមដានវីដេអូនេះទាំងអស់គ្នាដោយសារថ្ងៃនេះគឺជាថ្ងៃឈប់សម្រាករបស់ខ្ញុំបាទអញ្ចឹងខ្ញុំធ្វើការ relax ព្រោះក្បាលរបស់ខ្ញុំទីអញ្ចឹងតាមដានវីដេអូនេះទាំងអស់គ្នាបាទអ្នកទាំងគ្នាឥឡូវនេះខ្ញុំបានធ្វើដំណើរទៅកាន់ដំណើរកម្សាន្តទី1នៅគោលដៅទី1របស់ខ្ញុំគឺទៅប្រាសាទព្រះខ័នបាទអ្នកទាំងគ្នាដូចជាបានដឹងហើយអ្នកទាំងគ្នានៅនឹងគឺមានអ្វីពិសេសបាទអ្នកគ្នាតែយើងល្បីថាមច្ឆាហ្នឹងអ្នកគ្នាអញ្ចឹងថ្ងៃនេះខ្ញុំទៅមើលផ្ទាល់តែម្ដងភាសាឃើញឬគេល្បីដែរអញ្ចឹងថ្ងៃនេះខ្ញុំទៅទស្សនាផ្ទាល់តែម្ដងអញ្ចឹងអ្នកទាំងគ្នាចង់ដឹងថាទស្សនវិជ្ជានៅទីនោះបែបណាខ្លះទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាបាទអ្នកទាំងគ្នាជីមករៀងហត់គួរសមដែរអ្នកគ្នាដើម្បីទៅដល់គោលដៅឥឡូវនេះខ្ញុំបានមកដល់ហើយអញ្ចឹងខ្ញុំកំពុងតែធ្វើដំណើរទៅរកកន្លែងស្រះនៅជិតនោះដើម្បីទៅទស្សនាមច្ឆាដែលល្បីថាមច្ឆាអ្នកគ្នាអញ្ចឹងចាំទៅទស្សនាទាំងអស់គ្នាឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរទៅហើយអ្នកគ្នាបាទឥឡូវអ្នកទាំងគ្នាឥឡូវខ្ញុំបានមកដល់ហើយគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនអ្នកទាំងគ្នាសមជាមួយនឹងអ្នកទាំងគ្នាថតរូបថតអីគឺ perfect តែម្ដងបាទខ្ញុំមកនេះឃើញគេមានគេថត pre wedding ផងអីផងអ្នកគ្នាច្រើនមែនទែនឥឡូវនេះខ្ញុំកំពុងតែស្រង់មច្ឆាគួយលេងមច្ឆាបាទអ្នកនៅពេលខ្ញុំបានចេញដើរលេងម្ដងគឺខ្ញុំមានអារម្មណ៍ថាស្រស់ស្រាយអ្នកគ្នា review បានសម្រាប់ពីការងារម្ដងដើរលេងម្ដងអញ្ចឹងអ្នកគ្នាគឺយកខ្យល់អាកាសបរិសុទ្ធអីចឹងដើរលេងតាមភូមិតាមប្រាសាទតាមស្រុកតាមស្រែអញ្ចឹងអ្នកគ្នាបាទអ្នកគ្នាកន្លែងនេះគឺពិតជាស្រស់ស្អាតមែនទែនអ្នកគ្នានេះគឺជាលើកទី1ដែលខ្ញុំបានមកប្រាសាទនេះដោយសារឃើញគេល្បីទៅខ្ញុំចេះតែជិះស្វែងរកអញ្ចឹងអ្នកគ្នាឥឡូវខ្ញុំបានមកឃើញផ្ទាល់ហើយអ្នកគ្នាបាទអ្នកទាំងគ្នាឥឡូវនេះគឺខ្ញុំបានបញ្ចប់ប្រាសាទមួយហើយអញ្ចឹងខ្ញុំធ្វើដំណើរទៅប្រាសាទមួយទៀតដែលមានឈ្មោះថាប្រាសាទអ្នកពឿនដើម្បីទៅទស្សនាទីនោះបន្តទៀតអញ្ចឹងតោះទៅទស្សនាទាំងអស់គ្នាអញ្ចឹងវីដេអូនេះខ្ញុំអត់ស្គាល់និយាយអីច្រើនទេអ្នកគ្នាមើលរីឡែករបស់ខ្ញុំចុះបាទអរគុណច្រើនអ្នកគ្នា
Bạn nên tao này lời ní trong ban tu sana prasad chọn một tiền đấy chẳng trong tới tu sana prasad thì bấy đã cô đại thì bấy bò nhóm hai個ជាគោលដៅចុងក្រោយរបស់ខ្ញុំដែរមួយខ្ញុំត្រឡប់ទៅផ្ទះអញ្ចឹងប្រាសាទនោះមានឈ្មោះថាប្រាសាទភ្នំបាខែងគឺខ្ញុំឡើងទៅមើល sunset អ្នកនរអញ្ចឹងចង់ដឹងថាថ្ងៃនេះមើលឃើញឬអត់ទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាបាទអ្នកគ្នាឃើញមើលផ្លោមហ្នឹងគឺញ៉ាំពុំមើលអាំងអ្នកគ្នាដោយសារគោពស់បាទអ្នកនរគ្នាគោលបំណងខ្ញុំមកដល់ប្រាសាទនេះគឺដើម្បីមើល sunset អ្នកនរគ្នាអញ្ចឹងខ្ញុំអត់ដឹងច្បាស់ថាថ្ងៃនេះមើលឃើញឬអត់ទេអញ្ចឹងបើអ្នកនរគ្នាចង់ដឹងកាន់តែច្បាស់តាមដានវីដេអូនេះទាំងអស់គ្នា Excuse me. But you're going to airdrop it. You should say, excuse-moi. Excuse-moi. Monseigneur. Monseigneur. បាទអ្នកនរគ្នាថ្ងៃហ្នឹងបរាជ័យហើយអ្នកនរគ្នាមើលអត់ឃើញទេអញ្ចឹងខ្ញុំបញ្ចប់វីដេអូរបស់ខ្ញុំត្រឹមនេះអរគុណសម្រាប់ការទស្សនារបស់អ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយរបស់ខ្ញុំបន្តទៀតបាយបាយ